បាទសួស្តីបងប្អូនគ្នាស្វាគមន៍ជាថ្មីមកកាន Channel សមាគមទូទៅកម្ពុជា Channel សមាគមទូទៅកម្ពុជាធ្វើឡើងដើម្បីជួយបង្រៀនបងប្អូនក្នុងការរៀនរកលុយជាមួយ YouTube អញ្ចឹងបងប្អូនអាចចូលទៅកាន Channel សមាគមទូទៅកម្ពុជាបានដើម្បី click subscribe ក៏ដូចជាចុច notification ដើម្បីទទួលបាននៅមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube ខាង Channel សមាគមទូទៅកម្ពុជាមានពីរសេវាកម្មសេវាកម្មទី1ទទួលការ promote Channel ហើយសេវាកម្មទី2គឺទទួលការបង្រៀន YouTube តាមប្រព័ន្ធ Onlineបាទថ្ងៃនេះយើងមាន3 channel ក្នុងការប្រម៉ូត2 channel គឺជាអតិថិជនរបស់សមាគមយុទ្ធកម្មជាឯ1 channel គឺទទួលបានការចាប់ឆ្នោតពីការឆ្លើយសំណួរអញ្ចឹងគាត់បានចែករំលែកនៅចំណេះដឹងផ្នែក YouTube ដល់បងប្អូនទាំងអស់គ្នាដែលគាត់កំពុងតែធ្វើ YouTube ផងដែរហើយថ្ងៃនេះនៅចុងវីដេអូក៏មានសំណួរមួយដែរដើម្បីសួរដល់បងប្អូនក្នុងការឆ្លើយនៅសំណួរដើម្បីទទួលបានការប្រម៉ូត free ផងហើយក៏កើននៅចំណេះដឹងផ្នែក YouTube ផងហើយក៏បងប្អូនដឹងនៅចំបញ្ហានឹងផងដែរគេហៅថា review content អូខេតោះឥឡូវយើងចូលទៅកាន់ channel ដែល promote អញ្ចឹងបងប្អូនកុំភ្លេចចូល click subscribe ផងគាត់ណាបាទ channel ទី1គឺឈ្មោះថា Paula Official អញ្ចឹងនៅពេលដែលបងប្អូនចូលទៅកាន់ channel Paula Official កុំភ្លេចមើល channel គាត់ឲ្យបាន2ទៅ3នាទីហើយចាំ click subscribe ហើយចាំ comment click like បងប្អូនណាមិនខាតបងអីទេបងប្អូនគ្រាន់តែ click like click comment ហើយ click subscribe នោះគឺបងប្អូនទទួលបានចំណេះដឹងពីគាត់ផងទី1គឺគាត់ធ្វើពីការចំអិនអាហារដំណើរកំសាន្តនិងការចង្អាញ៉ាំអាហារមួយទៀតគឺការចែករំលែកនៅបទពិសោធន៍ពាក់ព័ន្ធនឹងការកាត់តវីដេអូតែម្ដងអញ្ចឹងបងប្អូនអាចក្រេបជញ្ជក់នៅចំណេះដឹងពី channel គាត់ផងហើយក៏ដូចជាទៅស្គាល់គាត់បងប្អូនណាការស្គាល់គ្នានៅលើប្រព័ន្ធ YouTube គឺបងប្អូនអាចទទួលបាន Subscribe ហើយទទួលបាន Watch Time មកវិញគឺការមើលទៅមើលមកអូខេអញ្ចឹង complete ចូលទៅកាន់ channel Paula Official មើលវីដេអូគាត់ឲ្យបាន2នាទីទៅ3នាទីបងប្អូនណាហើយចាំ click like click comment ហើយ click subscribe ហើយ comment ហ្នឹងគឺជា comment ដែលត្រូវជាមួយវីដេអូកុំ comment sub for sub បងប្អូនណា comment sub for sub អាចធ្វើឲ្យ comment បងប្អូនហ្នឹង click ទៅចូលទៅ spam comment អញ្ចឹងខាតទាំង subscribe ខាតទាំង comment បងប្អូនខ្លះគឺខ្លាចរឿង comment ខ្លាចចូល spam ធ្វើឲ្យខូច channel អត់ខូចទេនិយាយរួមទៅគឺអត់ខូចទេឲ្យតែបងប្អូន comment ត្រូវជាមួយនឹងវីដេអូអូខេទាំង complete ចូលទៅកាន់ channel Paula Officer ដើម្បីទទួលបាន click subscribe ពីគាត់ត្រឡប់មកវិញក៏ដូចជាទទួលបានការសង subscribe ពីសមាជិក YouTube កម្ពុជាផងដែរ comment ជាប់ទើបទទួលបានការសង subscribe ជំនួសបងប្អូនណាគឺជា subscribe បន្ថែមបំពេញបន្ថែមបងប្អូនទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់ផងហើយទទួលបាន subscribe បន្ថែមពីសមាជិក YouTube កម្ពុជាយើងផងដែរបាទ channel ទី2បានទៅលើMr. Panny បាទ Mr. Panny គឺជា channel មួយដែលគាត់ធ្វើពី game តែ game គាត់ធ្វើពី game worm គេហៅថា game ពស់ឬក៏ game តកៅហ្នឹងហើយ game មួយទៀតគេហៅថា PUBG បាទជា game ដែលពេញនិយមអញ្ចឹងបងប្អូន complete ចូលទៅកាន់ channel គាត់ហើយ click subscribe ក៏ដូចជា click comment click like អូខេដើម្បីទទួលបានការសង subscribe ពីម្ចាស់ channel ផ្ទាល់ហើយក៏ដូចជាទទួលបាន subscribe បន្ថែមពីសមាជិក YouTube កម្ពុជាផងដែរបាទតោះឥឡូវយើងដល់វគ្គចាប់ឆ្នោតហើយបងប្អូនហើយការចាប់ឆ្នោតហ្នឹងមាន4បងប្អូនណាមាន4 channel អញ្ចឹង channel ដែលធ្លាក់ចុះគឺជាអ្នកដែលមានសំណាងជាងគេក្នុងការទទួលបានការប្រម៉ូតបងប្អូនណានេះហើយការចាប់ឆ្នោតនេះគឺអត់មានកាត់តវីដេអូអីទេបងប្អូនមើលទាំងអស់គ្នាអត់មានអាក់ទេវីដេអូហ្នឹងបងប្អូនណាអ្នកដែលធ្លាក់គឺជាអ្នកមានសំណាងជាងគេបងប្អូនអត់ចង់ធ្លាក់ទេវ៉ាវតើយកអ្នកធ្លាក់ឬអ្នកនៅអូខេឥឡូវយើងយកអ្នកនៅចុះព្រោះអ្នកធ្លាក់ធ្លាក់រហូតដល់3អញ្ចឹងសូមយកអ្នកនៅណាបងប្អូនអូខេយើងយកអ្នកនៅចុះអ្នកដែលនៅគឺមានតែមួយទេដែលនៅក្នុងប្រអប់នេះតើមិនដឹងថាអ្នកណាទេបងប្អូនអូខេឥឡូវយើងទុកសិនហើយយើងទៅមើលអ្នកដែលធ្លាក់ចុះតើជាអ្នកណាខ្លះបងប្អូនណាអ្នកណាដែលធ្លាក់ចុះអូខេគឺបន្ទុក7ត្រូវបានធ្លាក់ចុះគឺ amazing 8 amazing 8ក៏ឆ្លើយមកគឺជាសំណួរចម្លើយមួយដែលថ្មីមែនតើដែលបងប្អូនមិនឆ្លើយទេនៅក្នុងក្នុងចម្លើយទាំងអស់ណាបងប្អូនគេហៅថា permission អូខេអញ្ចឹងក៏បាន7បន្ទុកក៏ឆ្លើយតែមួយទេតែខ្ញុំមានឲ្យ17បន្ទុព្រោះអត់មានអ្នកឆ្លើយទេពាក់ព័ន្ធនឹងចំណុចហ្នឹងគឺគេហៅថា channel permission ហើយ channel ទី2គឺបាន8បន្ទុគឺអូនជាតិប្លុកវ៉ាវអូនជាតិប្លុកធ្លាប់ទទួលបានការឈ្នះម្ដងដែរប៉ុន្តែថ្ងៃនេះអត់មានសំណាងទេគឺបានតែ8បន្ទុប៉ុន្តែគាត់
នៅក្នុងការចាប់ឆ្នោតដែរអូខេអូនជាប្លុកត្រូវបានចោះចេញហើយហើយមួយទៀតគឺអូ8កន្លះ8កន្លះទទួលបានទៅលើចៃរំលែកជាមួយនឹងជាមួយអ្នកចៃរំលែកជាមួយអ្នកអូខេបងប្រុសទទួលបាន8កន្លះគឺជាអ្នកដែរមានចំណេះដឹងផ្នែក YouTube ខ្លាំងដែរអញ្ចឹងអ្នកទាំង3ហ្នឹងគឺมันបានធ្លាក់มันបានជាប់ទេបងប្អូនណាអូខេឥឡូវយើងទៅមើលអ្នកឈ្នះតែម្ដងវ៉ាវអ្នកឈ្នះអ្នកឈ្នះនៅតែអ្នកឈ្នះបងប្អូនណាគឺ9បន្ទុកអេវ៉ាវ my god គឺហែមចាន់ឌីនេះហែមចាន់ឌីក៏ទទួលបាន9បន្ទុកហើយជាអ្នកឈ្នះក្នុងសប្តាហ៍នេះផងដែរអញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន Channel ហែមចាន់ឌីដើម្បីទទួលបាន click subscribe ត្រឡប់មកវិញពីម្ចាស់ Channel ហើយក៏អបអរសាទរគាត់ផងដែរបងប្អូនណា9បន្ទុកហើយទទួលបានការប្រម៉ូត Channel free ទៀតគឺ Channel នេះគឺជា Channel ល្អមែនតើគឺចំណេះដឹងរបស់គាត់បងប្អូនអាចចូលទៅមើល comment គាត់បានគឺហែមចាន់ឌីនេះគឺជាចម្លើយដែលល្អដែលទទួលយកបានតែម្ដងណាស្ទើរតែគ្រប់ទាំងអស់គាត់ខ្វះតែមួយទេបើសិនជាគាត់បូកតែមួយទៀតជាមួយនឹង Amazing Boy 8ណា Amazing Boy 8គាត់ឆ្លើយពាក់ព័ន្ធ permission គាត់គ្រាន់តែថែម permission មួយទៀតមកគាត់ទទួលបាន10បន្ទុកពេញតែម្ដងនៅក្នុងការកំណត់ការពៀក Channel កំឲ្យគេលួចណាបងប្អូនគេយកទៅវិញអញ្ចឹងណាអូខេអញ្ចឹងគាត់ទទួលបាន9បន្ទុកកុំភ្លេចចូលទៅកាន Channel ហែមចាន់ឌីបងប្អូនណាទទួលបានការសង Subscribe ពី Channel គាត់ផ្ទាល់ហើយខ្ញុំធ្វើការតាក់ទងទៅគាត់តែម្ដងដើម្បីឲ្យគាត់សង Subscribe ដល់បងប្អូនទាំងគ្នាអូខេអញ្ចឹងគឺអត់មានអស៊ីសំណោកសូបប៉ាន់នេះទេសំបីតបងប្រុស Amazing Boy 8ដែលធ្លាប់ស្គាល់គ្នាក៏មិនបានមានសំណាងជាអ្នកដែរអូខេគឺយើងសក្ដិមែនតើក្នុងការចាប់ឆ្នោតនេះហើយក៏ខ្ញុំអត់ស្គាល់អត់ធ្លាប់ស្គាល់ដែរពាក់ព័ន្ធនឹងប្រូម្នាក់ហែមចាន់ឌីតទៅទៀតគឺចែករំលែកជាមួយអ្នកក៏ខ្ញុំអត់ស្គាល់ដែរអញ្ចឹងគឺជាអ្វីដែលគាត់មានសំណាងហើយខ្ញុំធ្វើការតាក់ទងទៅគាត់ដើម្បីឲ្យគាត់សង Subscribe ដល់បងប្អូនទាំងអស់គ្នាវិញអូខេបើអត់តាក់ទងទេក៏អត់ដឹងទៅធ្វើឲ្យ Subscribe បងប្អូនអត់បានត្រឡប់មកវិញអូខេបាទអរគុណច្រើនសង្ឃឹមថាបងប្អូននិងទាំងអស់គ្នានឹងគាំទ្រហើយថ្ងៃនេះយើងមានសំណួរមួយដែរបងប្អូនណានេះសំណួរបាទនេះគឺជាសំណួរបងប្អូនណាថ្ងៃនេះយើងមានសំណួរសួរថាដើម្បីដោះស្រាយ Channel ជាប់ review content តើយើងត្រូវធ្វើដូចម្តេចបាទអញ្ចឹងបងប្អូនឆ្លើយឲ្យបាន5ចំណុចឡើងណាបងប្អូនឆ្លើយឲ្យបាន5ចំណុចឡើងទើបមានឱកាសឈ្នះនៅការចាប់ឆ្នោតអមិនមែននេះទេគឺការចែករំលែកនៅចំណេះដឹងពាក់ព័ន្ធនឹង YouTube ក៏ដូចជាការស្រាវជ្រាវបន្ថែមពីរៀមច្បងយើងហើយគាត់នឹងធ្វើការឆ្លើយនៅចំនួននេះព្រោះចំនួនពាក់ព័ន្ធបញ្ហានេះគឺមានច្រើនមែនតើគ្រប់ Channel ទាំងអស់កំពុងតែជួបបញ្ហាពាក់ព័ន្ធកន្លែងហ្នឹងគឺយើងអត់ស្មប្រាប់ទេប៉ុន្តែបងប្អូនអាចឆ្លើយនៅចំនួនហ្នឹងបានដើម្បីដោះស្រាយ Channel ជាប់ review content តើយើងត្រូវធ្វើដូចម្តេចឆ្លើយបាន5ចំណុចឡើងបាទសិនជាបងប្អូនឆ្លើយត្រូវគឺទទួលបានការប្រម៉ូត free ហើយគឺកើនចំណេះដឹងផងដែរអូខេបាទអរគុណច្រើនជម្រាបលាបាយបាយជួបគ្នាថ្ងៃស្អែក